បាទសូមជម្រាបសួរទៅដល់ពុកម៉ែបងប្អូនប្រុសស្រីទាំងអស់ជាទីគោរពនិងជាទីរាប់អានបាទថ្ងៃនេះខ្ញុំបាទគំនាំមកនៅរថយន្តម៉ាក Toyota តាកូម៉ាមួយគ្រឿងស្រីឆ្នាំ2003បាទ2003បាទហើយមានពណ៌ក្រហមលក្ខណៈរបស់វាគឺម៉ាស៊ីន6បាទប៉ុង1បាទអូតូកាប់អូតូតែមិនមានកាពីតាស់ទេបងប្អូនណាបាទអញ្ចឹងយើងចូលទៅមើលទៅបាទរូបរាងនៃឡានគឺនៅប៉ុណ្ណេះឯងបងប្អូនណារូបរាងឡានគឺនៅនិយាយទៅខ្ញុំសូមនិយាយថាឡានអត់បុកអត់ប៉ះអត់បដូរពណ៌អត់មានកាត់តអត់មានបាញ់ថ្នាំសារឡើងវិញបាទថ្នាំស៊ីនរបស់វានៅទាំងអស់បាទបាទនេះខ្ញុំឃើញផ្ទាល់ភ្នែកខ្ញុំនិយាយផ្ទាល់មាត់បាទបងប្អូនណាបាទហើយបើនិយាយពីសម្បកកង់វិញបងប្អូនយើងចូលទៅមើលសម្បកកង់បាទសម្បកកង់ប្រភេទសម្បកកង់ធំសម្បកកង់ខ្នាតធំបាទកាលានៅថ្មីតែម្ដងបាទបងប្អូនមើលណាអត់មានប្រេះអត់មានអីទេប្រុយវានៅទាំងអស់នេះបងប្អូននេះប្រុយនេះណាបាទឃើញណាបាទអញ្ចឹងបើនិយាយអំពីលក្ខណៈរបស់វាបាទបើឆ្នាំប្រើនៅស្រុកខ្មែរយើងគឺឆ្នាំ2017នេះបងប្អូនណាឆ្នាំ2017នេះបាទឆ្នាំប្រើនៅស្រុកខ្មែរយើងហើយផ្លាកលេខវិញ 2AO បាទក្បៀសពីលើនេះ AO បងប្អូនណាកុំច្រឡំថា AQ នេះ AO ប្រសិនណាក្បៀសពីក្រោមចេះអាហ្នឹងមានន័យថា AQ បាទហើយវាមានអំពូលបាទលែងមានកាងមុខនេះគ្រាន់តែកាងនេះវាចូលជាង100ឡាបាត់ហើយបងប្អូនណាអាកាងនេះកាងអ៊ីណុកពីមុខនេះបាទហើយអញ្ចឹងកុំឲ្យខាតពេលយូរយើងនាំគ្នាទៅមើលនៅសាច់ដែកខាងក្នុងទាំងអស់គ្នាបងប្អូនណាទី1យើងមើលទៅលើប្លុកនៃម៉ាស៊ីនបាទប្លុកនៃម៉ាស៊ីនបងប្អូនបាទប្លុកនៃម៉ាស៊ីនអញ្ចឹងប្លុកនៃម៉ាស៊ីនបាទគឺនៅស្រស់បោះមែនទែនជុំអានេះបើកនៅលែងណាចេះអូននេះបាទអញ្ចឹងបងប្អូនមើលទាំងអស់គ្នាមួយមួយខ្ញុំនឹងថតស្បេតឲ្យជូនបងប្អូនមើលមួយមួយបងប្អូននៅមណ្ដាស្រុកឆ្ងាយឆ្ងាយបាទមណ្ដាស្រុកឆ្ងាយឆ្ងាយនោះគឺបងប្អូនអាចតំណាក់តំណងមកបាទម្ចាស់គាត់ដើម្បីធ្វើការចោះចាក់នៅម្លាយណាមួយអូក្នុងអពន់អលៀងទឹកផងបាទនេះបាទគឺអត់មានការប៉ះបុកទង្គិចអីទេបងប្អូនណាមិនមានទេបាទនេះបងប្អូនមើលទៅលើប្រព័ន្ធកស៊ូរបស់វាមើលនេះរាងដីបន្តិចដោយសារតែអត់បានលៀងទឹកបងប្អូនណាសូមអធិស្ស្រ័យប៉ុន្តែខ្ញុំសូមសន្យាជូនបងប្អូនថាអត់មានប៉ះបុកអីទេបាទអត់មានប៉ះបុកអីទេបងប្អូនមើលនេះធ្នឹមរបស់វានៅរបស់វាទាំងអស់បាទនេះខ្ញុំថតស្បែកជូនបងប្អូនមើលមួយមួយបាទដើម្បីងាយស្រួលបងប្អូនដែលមកពីបាទបណ្ដាខេត្តឆ្ងាយឆ្ងាយបាទនឹងកុំឲ្យពិបាកក្នុងការធ្វើដំណើរមកខាតសហុយបាទខាតពេលវេលាខាតការងារបាទម៉ាស៊ីនរបស់វាគឺម៉ាស៊ីន6បងប្អូនណាបាទ
ម៉ាស៊ីន6ម៉ាស៊ីនធំបាទងាយស្រួលក្នុងការឡើងភ្នំចុះចំណតអីហ្នឹងគឺបាទស្រួលមែនទែនកញ្ចប់ ABS វាក៏មាននិយាយទៅឡានសំណុំបងប្អូនណាយើងនិយាយថាឡានសំណុំផ្លាកលេខ PRO ឆ្នាំ2017បាទឡានសំណុំអញ្ចឹងយើងមើលទៅស្បេតបាទទៅលើចានបូមបងប្អូនមើលមើលអត់មានប៉ះបុកអីទេបាទកស៊ូសាច់កស៊ូស៊ីនស៊ូអីនឹងទំនាប់របស់វានឹងគឺនៅទាំងអស់តែម្ដងបាទមិនមានការបែកបាក់ឬក៏ផ្សាធ្វើឡើងវិញអីទេគឺមិនមានទេបងប្អូនណាបាទអត់មានទេខ្ញុំឃើញយ៉ាងម៉េចខ្ញុំថាអញ្ចឹងបាទនេះដំបូលរបស់វាក៏ដំបូលស៊ីនដែរបងប្អូនណាដំបូលក៏ស៊ីនបាទ original មកពីរោងចក្រមកម៉េចគឺនៅអញ្ចឹងរបស់វាបាទហើយបញ្ហាមួយទៀតបាទគឺបញ្ហាទៅលើសាច់ដែកបាទនៅមូលរបស់វាបញ្ហាការបំពាក់នៅឧបករណ៍ដូចជាកាំងមុខនេះគឺបាទតម្លៃវាមានរាប់រយដុល្លារឯណោះឯកង់នេះមួយបាទកង់4គ្រាប់ថ្មី5គ្រាប់បាទសិតតកង់ធំកង់សកួរក៏ថ្មីអញ្ចឹងដែរបាទកង់ធំយ៉ាងដូចគ្នាបាទអញ្ចឹងយើងមើលទៅលើប្រព័ន្ធគ្រឿងក្នុងរបស់វាបន្តិចបងប្អូនណាតោះយើងមើលទៅលើសាច់ដែករបស់វានេះបាទនៅខ្ចីលោរបស់វាតែម្ដងបាទ03បងប្អូនណាមិនទាន់ធ្វើអីទេ03សេរីឆ្នាំ03គឺនៅរបស់វាទាំងអស់បាទស្រោមពូកស្រោមអីហ្នឹងគាត់បានរៀបចំរួចជាស្រេចបាទក្នុងអត់មានឆ្កូតអត់មានអីទេបងប្អូនមើលអត់មានឆ្កូតអត់មានស្នាមខ្វេះខ្វាច់បលាក់កខ្វិះកខ្លុះអីគឺមានទេឡាននេះគ្រាន់តែគាត់ជាប្រើលក្ខណៈគ្រួសារបាទបងប្អូនណាអឺបាទធម្មតាទេបាទមិនមានការបែកបាក់ផ្សាអីគ្រឿងជួររបស់វាអីគឺនៅទាំងអស់តែម្ដងបងប្អូនមើលឃើញទេបាទនៅរបស់វាទាំងអស់បាទស្រោមចកូតស្រោមអីហ្នឹងគឺមានរួចជាស្រេចអស់បាទនេះយើងមើលទៅលើកន្លែងនេះបើកាលណាមានប៉ះបុកអីហ្នឹងកន្លែងនេះគឺមានដានធ្វើដានអីហើយបាទហ្នឹងហើយតែឡាននេះគឺមិនមានទេបងប្អូនណាសូមជម្រាបជូនបងប្អូនឲ្យបានច្បាស់បាទកញ្ចក់ស៊ីនមួយជុំទ្វារស៊ីនមួយជុំបាទហើយបញ្ហាពណ៌ក្រហមឬបងប្អូនខ្លះគាត់ហៅស្លាតុំបាទប៉ុន្តែក្នុងការក្រីបដាក់ពណ៌ក្រហមបងប្អូនណាបាទនេះសាច់កស៊ូរបស់វាអីបងប្អូនណានៅរបស់វាទាំងអស់អត់មានច្រេះអត់មានពុកអីមិនតិចក៏គ្មានដែរបងប្អូនណាបាទនេះយើងមើលបាំងក្រោយបាទពីរបាំងពេញបងប្អូនណាឡាននេះគឺពីរកັບពេញបាទប្រភេទតាគូម៉ាបងប្អូនដែលត្រូវការប្រើជាយល់លក្ខណៈដឹកនេះដឹកនោះឬក៏ចង់ជីលក្ខណៈគ្រូសាដឹកបានគ្នាច្រើនបាទផ្លូវតំបន់ខ្ពងរៀបបាទចុះចំណតឡើងចំណតអីគឺយើងប្រើពួកអាម៉ាស៊ីនធំចេះគឺវាមានសុវត្ថិភាពបាទហ្នឹងហើយហើយទ្វាររបស់វានេះគឺនៅរបស់វាទាំងអស់បងប្អូនណាបាទនេះសាច់ឆ្នាំរបស់វាណាសាច់ឆ្នាំរបស់វារាំងរិចបន្តិចក៏ប៉ុន្តែមិនមែនជាដុំធំដុំអីទេបងប្អូនមើលមើលឃើញវាអញ្ចឹងមែនក៏ប៉ុន្តែសិតតែឆ្នាំស៊ីនរបស់វាទាំងអស់បាទកុំធ្វើវាបាទតាបាទតាកូម៉ាបាទតាកូម៉ាប្រភេទឡានតូយូតាដូចគ្នាបាទ
ផ្លាកលេខវាខ្ពស់មែនតើបងប្អូនណាពីអសរឆ្នាំផលិតរបស់វាបាទគឺ03មកប្រើនៅស្រុកខ្មែរវិញឆ្នាំ2017បាទឡាននេះមិនសូវបានប្រើប៉ុន្មានទេបាទបងប្អូនមើលទៅលើកង់កង់ឈួររបស់វានេះប្រភេទកង់ធំបាទប៉ងក្រោយរបស់វាស្ងួតចេះបងប្អូនណាគ្រឿងក្រោមអីគឺហាប់ប៉េះតែម្ដងអត់មានចេះអត់មានពុកអីទេអត់មាននៅខ្មៅក្រឹបតែម្ដងបាទហើយបើនិយាយអំពីបាតរបស់វាវិញអេមបាទអូមានធុងមានអីណាណៃបាទបាទនេះគឺបាក់បាក់ក្រោយបាទបាទគូតក្រោយបាទអត់មានស្នាមបែកបាក់ឬក៏ធ្វើឡើងវិញអីទេនេះបងប្អូនមើលអត់មានការបុកប៉ះអីទេបងប្អូនណាអត់មានទេបងប្អូនមើលទៅកាលណាយើងបើកបិទទៅរាំងមានស្នាមបន្តិចហើយបាទរបស់មកទឹកបាទហើយបញ្ហាមួយទៀតគឺបញ្ហាទៅលើគ្រឿងក្រោមបាទគ្រឿងក្រោមគឺធានាជូនបងប្អូនបាទគឺហាប់ប៉េះតែម្ដងសាច់ដែកហ្នឹងបងប្អូនណាគឺខ្មៅក្រឹបតែម្ដងសាក់ស៊ីនេះបងប្អូនមើលសាក់ស៊ីវាអត់មានច្រេះអត់មានបាញ់ថ្នាំឡើងវិញទេគឺមកពីរោងចក្រមកមិនគឺអញ្ចឹងអត់មានទេបងប្អូនបងប្អូនមើលបាទកាងនេះលែងហើយស្រេចនេះបងប្អូនមើលមើលនិយាយទៅបើយើងនិយាយទៅឡាននេះបាទយកហត់ទៅប្រើបើមិនបែរធ្វើអីឡានតម្លាក់ពីកុងតឺន័រមកធ្វើផ្លាកលេខឆ្នាំ2017យើងនេះអញ្ចឹងហើយសភាពឡានឃើញថាគ្រាន់មែនទេបងប្អូនមើលសាច់ថ្នាំនេះសាច់ថ្នាំស្អាតមែនទែនតែម្ដងបងប្អូនណាកុំឲ្យមិនខ្ញុំចេះតែថាទេគឺខ្ញុំនិយាយគឺឃើញមិនខ្ញុំនិយាយចឹងឯងមិនមែនឡានប៉ះបុកអីមកថាអត់ប៉ះអត់បុកអីទេគឺឡានអត់ប៉ះប្រាប់ថាអត់ប៉ះបាទសម្រាប់បងប្អូនដែលគាត់នៅឆ្ងាយឆ្ងាយនោះគឺតើកាលណាយើងនិយាយមានការភូតភរកុហកគាត់នោះគឺវាអត់មានប្រសិទ្ធភាពបាទទៅថ្ងៃក្រោយគាត់មិនមានទំនុកចិត្តមកលើការផ្សព្វផ្សាយរបស់ខ្ញុំបាទបាទចឹងហើយទៅធ្វើឲ្យការផ្សព្វផ្សាយនេះវាមានការបាត់បង់នៅទំនុកចិត្តបាទចឹងបងប្អូននឹងមានបំណងចង់ប្រើប្រាស់ឲ្យនៅឆ្ងាយឆ្ងាយហ្នឹងគឺគាត់ឡើងមកហ្នឹងគឺគាត់ខកចិត្តបាទនេះឡាននេះនៅសមមែនទែនបងប្អូនណាបាទបងប្អូនមើលពីចម្ងាយមកគឺស្អាតណាស់នេះមានពូមានអីពេលយប់អីនេះគឺអានេះបន្ថែមពន្លឺបន្ថែមទៀតកុំឲ្យពិបាកក្នុងការធ្វើដំណើរនៅពេលយប់បាទបាទឡាននេះគឺនៅសំណំមែនទែនបងប្អូនណាបាទហើយខ្ញុំបាទហ្នឹងគឺមិនមានអ្វីជាវិញឆ្ងាយទៀតទេបាទសម្រាប់ផ្សព្វផ្សាយជូនបងប្អូនដែលមានបំណងចង់ប្រើប្រាស់នោះគឺមើលប៉ុណ្ណឹងទៅហើយបងប្អូនចោះចាតម្លៃជាមួយនឹងម្ចាស់គាត់ទៅបាទបើសិនណាម្ចាស់គាត់មានការមេត្រីភាពជាមួយនោះប្រហែលជាគាត់អាចលក់ឲ្យក្នុងតម្លៃណាមួយសមរម្យក៏ថាបានណាបងប្អូនណាម៉ាស៊ីន6អូតូប៉ុង1ម៉ាស៊ីសាំងសំលមមនឹងខ្លួនប្រានរបស់ឡានបាទស៊ីសាំងមធ្យមអានេះបាទវាម៉ាស៊ីន6ស៊ីប្រហែល Highlander ស៊ីប្រហែលលុយស៊ីអីហ្នឹងបាទហើយបញ្ហាទឹកថ្នាំសូមធានាជូនបងប្អូនណាគឺមួយជុំតែម្ដងស៊ីនមួយជុំបាទសូមឲ្យតែកាងមុខកាងក្រោយក៏អត់បាញ់ដែរបាទឡាននេះបាទគឺមកសំណុំរបស់វាហ្មងស្រួលបើកណាបងប្អូនអើយសាក់បើកមានស្រួលមែនទែនហ្មងបាទអញ្ចឹងជាចុងក្រោយមិនមានអីវិញឆ្ងាយទេបងប្អូនណា
បាទគឺខ្ញុំសូមសិទ្ធិពួរជ័យសេរីមង្គលទៅដល់ពុកម៉ែបងប្អូនពូមីងមាបងប្រុសបងស្រីបងប្រុសបងស្រីទាំងអស់បាទជួបតែសំណាងល្អគ្រប់នៃការធ្វើដំណើរនិងការរកទទួលទានមានបានគ្រប់ក្រុមគ្រួសារបាទសូមអរគុណសូមជម្រាបលា